ប្រធានបទដែលជំងឺមហារីកក្រពះចង់ឲ្យលោកប្រជាមនិតពន្យល់ពីនយោបាយបញ្ហាជំងឺនេះចាស់បន្តិចថាតើមូលហេតុអីក៏ដូចជាអ្វីទៅដែលហៅថាជាប្រភេទជំងឺមហារីកចាស់ក្រពះនេះមុននឹងឆ្លើយសំណួរនេះខ្ញុំសូមជម្រាបថាយើងមុននឹងឆ្លើយថាអីទៅជាជំងឺមហារីកក្រពះយើងគួរតែស្គាល់ថាអ្វីទៅជាក្រពះខ្ញុំគិតថានិយាយថាអ្វីទៅជាក្រពះហ្នឹងប្រហែលជាសាមញ្ញប៉ុន្តែបើរូបភាពមិនប្រហែលជាមានបងប្អូនយើងខ្លះគាត់អត់ទាន់បានស្គាល់ថាក្រពះនេះរបស់យើងនៅក្នុងពោះយើងតើវានៅរបៀបម៉េចរូបរាងយ៉ាងម៉េចខ្ញុំសូមបង្ហាញជូនជារូបគឺថាក្រពះយើងគឺក្រពះអានេះថ្លើមអញ្ចឹងហើយនេះក្រពះយើងនេះក្រពះយើងនេះពោះវៀនហើយបាទហើយនេះកំពុងអាហារឡើងទៅលើដល់ពេលមហារីកក្រពះគឺថាវាអាចដុះជាសាច់ឬដំបៅនៅក្នុងក្រពះហ្នឹងដូចនៅក្នុងរូបនេះចា៎មាននៅខាងក្នុងហ្នឹងតែម្ដងបាទនៅខាងក្នុងក្រពះហ្នឹងបាទអាហ្នឹងគឺថាបើយើងសួរថាអ្វីទៅគឺជាមហារីកក្រពះគឺជាដុំមហារីកឬក៏ជាដំបៅមហារីកដែលវាដុះលូតលាស់ឡើងនៅក្នុងសរីរាង្គក្រពះយើងបាទបាទប៉ុន្តែរឿងដែលសំខាន់ដែលខ្ញុំចង់ជម្រាបហ្នឹងគឺថាមហារីកក្រពះហ្នឹងយើងនិយាយភាសាសាមញ្ញតាមភាសាបងប្អូនយើងមិនមែនអ្នកវិទ្យាសាស្ត្រមិនមែនប៉ែតហ្នឹងគឺថាវាមើលទៅវាដូចថាមានរូបភាពតែមួយចាចាប៉ុន្តែចង់ជម្រាបបងប្អូនថាពាក្យថាមហារីកក្រពះមួយម៉ាត់សម្រាប់ខ្ញុំជាគ្រូពេទ្យមហារីកហ្នឹងគឺថាយើងធ្វើការបែងចែកយ៉ាងតិចឲ្យធំធំជា4ក្រុមធំធំមហារីកក្រពះចា៎ដែលមហារីកក្រពះទី1គឺជាមហារីកក្រពះដែលកើតឡើងពីកោសិកាភ្នាសនៅក្នុងក្រពះនឹងដែលនៅប្រទេសកម្ពុជាយើងសម្បូរជាងគេគឺថាមាន 90% នៃមហារីកក្រពះទាំងអស់ចា៎មហារីកក្រពះទី2នឹងគឺជាមហារីកក្រពះដែលវាដុះលូតលាស់ចេញមកពីកោសិកាកូនកណ្ដោលនៅក្នុងក្រពះគេហៅថាមហារីកកូនកណ្ដោលរបស់ក្រពះចា៎ហើយមហារីកទី3នឹងគឺជាមហារីកក្រពះដែលដុះលូតលាស់ឡើងចេញពីស្ទាត់សាច់ដុំរបស់ក្រពះយើងអានឹងគឺជាមហារីកក្រពះដែលកើតនៅលើសាច់ដុំហើយមានមហារីកក្រពះមួយទៀតចុងក្រោយដែលនៅប្រទេសកម្ពុជាយើងជួបប្រហែលជា 1% នៃជំងឺមហារីកក្រពះទាំងអស់ហ្នឹងគឺថាអត់សូវជួបទេតិចណាប៉ុន្តែវាកើតឡើងពីកោសិកាដែលត្រត្រង់សាច់ក្រពះយើងបាទហើយដែលមហារីកក្រពះចុងក្រោយនេះទេដែលធ្វើការព្យាបាលជាសះស្បើយបានច្រើនជាងគេចា៎ប៉ុន្តែជាអភ័ព្វនឹងគឺថាគឺជាប្រភេទមហារីកដែលមិនសូវជួបប្រទេសប៉ុន្តែបើមានអ្នកណាកើតមហារីកក្រពះប្រភេទចុងក្រោយនេះអាចព្យាបាលជាសះស្បើយរហូតដល់ 70% ចា៎តែទៅទៅវិញមហារីកក្រពះប្រភេទ3ខាងដើមអត្រាជាសះស្បើយមានផផែល 20% ប៉ុណ្ណោះមានន័យថាតិចមែនតើបាទចាកន្លងមកតើប្រភេទមហារីកក្រពះបែបណាដែលលោកចាប់ដុតបានជួបហើយនឹងមានការព្យាបាលច្រើនជាងគេគឺប្រភេទទី1គឺជាមហារីកក្រពះដែលកើតឡើងចេញពីភ្នាសរបស់សាច់ក្រពះខាងក្នុង
ចា៎បាទយើងមាន 90% នៃជំងឺមហារីកកាពះដែលយើងបានជួបហើយជំងឺមហារីកកាពះប្រភេទនេះនឹងគឺថាទម្រាំតែអ្នកជំងឺបានដឹងនឹងគឺវាវិវត្តដល់ដំណាក់កាលទី3ឬក៏ទី4ដែលអ្នកជំងឺប្រឈមមុខនឹងគ្រោះថ្នាក់ដល់ជីវិតហើយចា៎ហើយខ្ញុំធ្វើនិយាយកាប៉ាត់ខ្ញុំធ្វើជាគ្រូពេទ្យមហារីកនេះនៅប្រទេសកម្ពុជាយើងមកដល់ថ្ងៃនេះ14ឆ្នាំហើយ14ឆ្នាំហើយបាទហើយយើងបានធ្វើការសិក្សាស្រាវជ្រាវទៅយើងឃើញថាក្នុងរយៈពេល14ឆ្នាំហ្នឹងអ្នកកើតមហារីកកាពះប្រភេទទី1ហ្នឹងគឺថាមានអត្រាជាសះស្បើយហ្នឹងតែ 20% ប៉ុណ្ណោះចា៎អឺចង់សួរតិចតទៅជាមួយនឹងដំណើរដំបូងដែលបង្កឲ្យคล้ายទៅជាមហារីកក្រពះហ្នឹងតើដំបូងហ្នឹងតើជំងឺហ្នឹងវាក៏កើតមកពីអ្វីខ្លះដែរទៅរហូតដល់អាចកើតទៅជាមហារីកមហារីកកាពះមានការវិវត្តជាដំណាក់កាលរបស់វាអឺដែលបើសិនយើងធ្វើការតាមដានសុខភាពមកចត់ណាចា៎យើងអាចការពារខ្លួនយើងកុំឲ្យកើតមហារីកវាអត់បាន 100% ប៉ិនវាសឹងតែ 95% ឯងយើងអាចការពារខ្លួនយើងបានព្រោះអីមុននឹងវិវត្តដល់ជំងឺមហារីកវាមានដំណាក់កាលមួយចិត្តវិវត្តដល់មហារីកជាភាសាអង់គ្លេសគេហៅ pre cancer lesion គឺថាគឺដំណាក់កាលដែលចិត្តវិវត្តទៅដល់មហារីកហ្នឹងដូចចាស់វាដោះជាដុំសាច់ពកទូទូចដូចហឺយើងធ្លាប់នៅលើស្បែកយើងដោះហឺហ្នឹងប៉ុន្តែនំកាពះហ្នឹងវាដូចដោះហឺដែរវាធំធំជាងចាចាយើងក៏ប៉ិនចុងចកេះអីអូចាបាទហើយអាហ្នឹងអត់មានរោគសញ្ញាអីទេបាទជួនកាលវាមានជាដំបៅទូទូចដែលអត់ឲ្យហូរឈាមអត់អីហើយយើងចេះចុកឆ្អល់អីតិចតួចទៅបងប្អូនយើងគាត់គិតថាហ្នឹងឈឺក្រពះធម្មតាយើងទិញថ្នាំញ៉ាំអាយើងហូបថ្នាំខ្លួនឯងអញ្ចឹងដល់ហើយក៏បាត់ទៅហើយគាត់ក៏មិនបានទៅប៉ែទៅឆ្លោះកាពះមើលអីដល់បាន2 3ឆ្នាំក្រោយមកវាវិវត្តដល់ដំណាក់កាលមហារីកកាពះហើយវិវត្តដល់ដំណាក់កាលមហារីកកាពះធ្ងន់ធ្ងរដល់យើងប្រសាទៅលែងធ្លាក់ទៅក្រោមប្រសាទៅក្អួតឬក៏ក្អួតចេញមកឈាមឬក៏យើងបត់ជើងធំមកចេញមកខ្មៅដូចកស៊ូថ្នល់អញ្ចឹងណាបាទឬក៏យើងបាត់បង់ឈាមច្រើនឡើងស្រេកស្លាំងហើយបានយើងមកប៉ែពេលនោះវាជាដំណាក់កាលភាគច្រើនដំណាក់កាលហួសពេលដែលជាបាលឲ្យជាសះស្បើយទៅហើយចា៎បើតាមលោកវិជ្ជបណ្ឌិតនិយាយតាតងជាមួយនឹងបញ្ហាជំងឺនេះហាក់បីដូចជាកើតឡើងដោយយើងមិនបានដឹងខ្លួនទេបើសិនជាអ្នកដែលគាត់អត់បានយកចិត្តទុកដាក់គាត់កើតអត់ដឹងប៉ុន្តែនៅពេលដែលគាត់ដឹងបែរជាជំងឺនឹងវាទៅជាជំងឺមួយដែលធ្ងន់ហើយតើយើងមានវិធីសាស្ត្រណាមួយដែលយើងអាចនឹងដឹងថាតើយើងនឹងអាចឈានទៅដល់ជំងឺបញ្ហាមហារីកក្រពះនេះដែរឬទេអឺគួរតែយើងធ្វើការការពារខ្លួនយើងជាមុនអាហ្នឹងជាអនុសាសន៍របស់ខ្ញុំហ្នឹងគេថាយើងគួររកវិធីការពារបើណែសំខាន់តែយើងការពារមិនចាចាបាទពួកអីអាជំងឺនេះជំងឺមហារីកកាពះហ្នឹងគឺវិវត្តនៅក្នុងខ្លួនកាពះយើងដោយស្ងាត់ស្ងៀមបំផុតភាគច្រើនអត់មានរោគសញ្ញាអីទេហើយបើមានរោគសញ្ញានេះវាដូចយើងឈឺកាពះធម្មតាចាចាដូចបងប្អូនស្ត្រីខ្លះគាត់
ប្រសាមជូរច្រើនទៅគាត់ឆ្អល់អីអញ្ចឹងបាទអីក៏គាត់សម្រាប់មិនលក់អីទៅគាត់ឆ្អល់ឈឺចង់ទៅហើមអីវាអត់ធ្វើឲ្យគាត់ភ័យព្រួយខ្លាំងអញ្ចឹងក៏អត់ទៅប៉ែតបើយើងសួរថាយើងការពារធ្វើម៉េចវិធីការពារអ្នកប្រាជ្ញបានធ្វើការសិក្សាស្រាវជ្រាវ200ឆ្នាំជាងហើយនិយាយកាប់ប៉ុតទៅពីជំងឺហើយកាប់នេះបាទហើយយើងរកឃើញថាយើងអាចការពារខ្លួនយើងបានដោយវិធីឆ្លោះកាប់ឆ្លោះបាទឆ្លោះកាប់បើយើងសួរថាយើងប្រើវិធីឆ្លោះកាប់ហ្នឹងយើងពេលណាដែលយើងត្រូវទៅឆ្លោះកាប់ចាបងប្អូនយើងអាយុចាប់ពី35ឆ្នាំទៅបើអត់មានរោគសញ្ញាអីទេកាប់ធម្មតាភាសាបាយភាសាអីបានធម្មតាអត់អីទេគឺថាអាយុ35ឆ្នាំទៅទៅសុងកាប់ម្ដងសុងពវៀនម្ដងចាអូរាល់2ឆ្នាំម្ដង2ឆ្នាំម្ដង2ឆ្នាំម្ដងរហូតដល់អាយុ72ឆ្នាំចាផលប្រយោជន៍នៃការសុងកាប់ហ្នឹងគឺថាបងប្អូនខ្លះថាអូយបាទសុងកាប់ទៅក្អួតអីចឹងណាបាក់ទ្រាំប៉ុន្តែបច្ចេកវិទ្យាថ្មីឥឡូវនេះហ្នឹងគឺថាយើងមានបច្ចេកវិទ្យាថ្មីច្រើនណាស់យើងចាក់ថ្នាំសណ្ដំតិចតើអឺបងប្អូនយើងសម្រាប់លក់ឆឹងអត់ដឹងប៉ែតប៉ែតសុងទៅអត់ក្អួតទេបាទស្រួលហើយដល់ពេលប៉ែតដកអសុងនឹងចេញយើងភ្ញាក់ហើយអត់មានវល់មុខអីហើយយើងមកផ្ទះត្រយបើកឡានអីបានធម្មតាបាទហើយអាឧបករណ៍សុងនឹងគឺថាគឺជាឧបករណ៍ឆ្លោះដែលទំនើបបែបថ្មីដែលមានសមត្ថភាពពង្រីកបានរាប់លានដងដើម្បីមើលអាសាច់កាប់ដែលវាឈឺទូចទូចនឹងយើងអាចរកឃើញអានឹងទី1ទី2គេប្រើកាំរស្មីដែលឆ្លោះនឹងគឺជាកាំរស្មីពិសេសមួយយ៉ាងដែលទំនើបយើងអាចមើលឃើញបើសិនយើងប្រើតាអឧបករណ៍ឆ្លោះកាប់ធម្មតាហ្នឹងយើងមើលអត់ឃើញទេចា៎ហើយកន្លែងហ្នឹងរាល់ថ្ងៃហ្នឹងខ្ញុំមើលទៅនៅប្រទេសកម្ពុជាយើងអាឧបករណ៍ដែលសុងពិសេសហ្នឹងណាមន្ទីរពេទ្យកាល់ម៉ែតមានចា៎បាទមន្ទីរពេទ្យកាល់ម៉ែតមានដោយមានការសហការជាមួយមហាវិទ្យាល័យប៉ែតនៅប្រទេសជប៉ុនហ្នឹងគេថាយើងបានមន្ទីរពេទ្យកាល់ម៉ែតហ្នឹងគេថាបានដាក់ឧបករណ៍ហ្នឹងមកហើយឧបករណ៍ហ្នឹងគឺថាសំបីតាសាច់កណាត់យើងដែលយើងមើលទៅក៏ឃើញអញ្ចឹងប៉ុន្តែឧបករណ៍ហ្នឹងពរិចឃើញធំមែនតើបាទអញ្ចឹងទោះបីសាច់មហាហិកទូដែលយើងមើលនឹងផ្នែកតាទេយើងអត់ឃើញក៏យើងអាចពរិចមើលឃើញដែរបាទហើយដល់ពេលឃើញវាអត់តន់វិវត្តទៅមហាហិកទេយើងកាត់វាចេញមកបាទពេលហ្នឹងយើងអត់ឈឺចាប់អត់ចិញ្ឈាមអស់ថវិកាតិចហើយជា 100% ចា៎បាទអាហ្នឹងដែលយើងការពារខ្លួនយើងបានមកជីវិតយើងយើងអត់កើតមហារាជទេបាទពិធីគឺចឹងខ្ញុំសនុំពរគឺថាសូមឲ្យបងប្អូនយើងកុំខ្លាចប៉ែតអីប៉ែតហ្នឹងយើងរៀនវិជ្ជាប៉ែតមកសម្រាប់ជួយព្យាបាលនិងជួយធ្វើឲ្យសុខភាពបងប្អូនយើងប្រសើរឡើងទេអមមកបើអត់ចូលចិត្តចេះទៅដល់ប្រាប់ប៉ែតថាលោកគ្រូប៉ែតខ្ញុំអត់ចូលចិត្តចឹងឯងខ្ញុំខ្លាចក្អួតធ្វើម៉េចឲ្យខ្ញុំសងបានស្រួលខ្ញុំអត់ក្អួតហើយមានប្រសិទ្ធភាពខ្ពស់ប៉ែតប្រកាសជាអង្គុយគិតហោវិធីទាំងជួយហើយបាទចាអញ្ចឹងមានន័យថាយើងព្យាយាមកាត់បន្ថយការខ្លាចគ្រូប៉ែតព្រោះថាមានវិជ្ជាពលរដ្ឋមួយចំនួនគាត់អត់ទៅប៉ែតដោយសារតែគាត់ខ្លាចដោយតែលោកគ្រូចាស់វិជ្ជាមន្តមានប្រសាសន៍ហើយនេះខ្ញុំចង់ដឹងមួយសំណួរចុងក្រោយថាតើប្រភេទជំងឺនេះជាប្រភេទជំងឺដំណពូជឬក៏ជាប្រភេទជំងឺឆ្លងឬមួយក៏វាកើតឡើងដោយសារតែយើងមិនបានយកចិត្តទុកដាក់ក្នុងការថែទាំសុខភាពហើយវាក៏កើតពីចំណុចតូចដែលលោកវិជ្ជាមន្តជំរាបជូននេះបាទប្រភេទជំងឺនេះបើសិនយើងមើលត្រឡប់ទៅវិញរកមូលហេតុវាថ
ថាហេតុអីបានបុគ្គលម្នាក់កើតមហារីកមកក្ពះមកបានណាវាមានកត្តាច្រើនយ៉ាងចា៎នៅក្នុងនោះគឺថាកត្តាធំទី1ជំងឺមហារីកក្ពះនេះការសិក្សាវិទ្យាសាស្ត្របានរកឃើញថាអាចមានលក្ខណៈដំណរពូជខ្ញុំសុំប្រើពាក្យខ្មែរយើងថាអាចមិនមែនត្រូវតាចាចាអាចមានលក្ខណៈដំណរពូជបើសិនថាឪពុកម្ដាយមានការជំងឺមហារីកអត្រាឆ្លងពីឪពុកម្ដាយមកកូនមានតែ 5% ប៉ុណ្ណោះមានន័យថាបើឪពុកម្ដាយនឹងគាត់មានកូន100នាក់ចាមានកូនគាត់តែ5នាក់ឯងដែលអាចកើតជំងឺនឹងដោយគាត់បើគ្រប់គ្នាទាំង100នឹងគឺសុទ្ធតែមានហ្សែនដែលអាចឲ្យកើតជំងឺមហារីកនឹងទាំងអស់ចាកន្លែងនេះខ្ញុំសូមបើកបង្កញ្ចក់ថាដោយសារចឹងហើយបានជាវិទ្យាសាស្ត្រវិទ្យាសាស្ត្រហ្នឹងបានធ្វើការហាមប្រាមបងប្អូនយើងកុំឲ្យបងប្អូនចម្រូនមួយហ្នឹងយើងយកគ្នាធ្វើប្តីប្រពន្ធអូចាបាទពួកអីដល់ពេលហើយដល់អញ្ចឹងកូនយើងកើតមកពូជកោសិកាវាមួយគ្នាដល់កូនយើងកើតមកយើងមានហានិភ័យដល់ 25% វាឡើងពី 5% ទៅដល់ 25% 25% គឺថាឆ្លងអាចជំងឺដំណរពូជហ្នឹងអាហ្នឹងទី1បាទអាហ្នឹងខ្ញុំសូមបើកបងកញ្ចក់បញ្ជាក់ចឹងមូលហេតុទី2ដែលឲ្យកើតជំងឺមហារីកក្រពះដែរហ្នឹងគឺថាមេហូបបាក់តេរីមួយយ៉ាងឈ្មោះ Helicobacter pylori ហើយដែលមាននៅក្នុងក្រពះយើងធ្វើឲ្យយើងរលាកក្រពះឆ្អល់ហ្នឹងណាដែលនៅប្រទេសកម្ពុជាយើងការសិក្សារកឃើញថាក្នុងចំណោមបងប្អូនប្រជាជនកម្ពុជាយើងទាំងអស់ហ្នឹងណាមានវត្តមានអាមេរោគបាក់តេរី Helicobacter pylori នៅក្នុងក្រពះណាចាប់ពី80ទៅដល់92%អូច្រើនណាស់ចា៎បាទច្រើនប៉ុន្តែគាត់មិនមែនកើតមកហីទាំងអស់ព្រោះអីយើងមានប្រព័ន្ធការពារខ្លួនយើងនឹងក៏អាចសម្លាប់មេរោគមហាអាមេរោគបាក់តេរីនឹងបានហើយគ្រូពេទ្យឥឡូវក៏ប្រកែមានថ្នាំសះប្រកែទៅសម្លាប់មេរោគនឹងបានប៉ុន្តែយើងក៏អាចជាបាជាទាំងអស់ដោយសារចឹងហើយអាវត្តមានរបស់មេរោគបាក់តេរីនឹងក៏ជួយជំរុញឲ្យបងប្អូនយើងនឹងកើតជំងឺមហាក្រពះហើយខ្ញុំជួបច្រើនមែនតើនៅក្នុងមន្ទីរពេទ្យបាទចា៎ទី3គឺថាកត្តាចំណីអាហារខ្លះរួមការហូបចុកហ្នឹងរួមទាំងពិសាសូរ៉ាជក់បរិយចាបាទចំណីអាហារដែលមានជាតិគីមីខ្លះដែលអត់មានអនាម័យច្បាស់លាស់ទាំងអស់ហ្នឹងក៏ជាកត្តាជួយជំរុញមិនមែនកត្តាដែលត្រូវបង្កើតឡើងកត្តាជួយជំរុញឲ្យកើតជំងឺមហាហេតុក្រពះនេះឡើងហើយយើងសួរថាធ្វើម៉េចទៅដើម្បីការពារខ្លួនយើងជៀសវាងអាកត្តាទាំង3ធំៗដែលខ្ញុំបានជម្រាបហ្នឹងទៅក៏បានរួមចំណែកការពារខ្លួនយើងបានមកចំណែកធំហើយហើយបើយើងទៅឆ្លោះក្រពះដូចខ្ញុំជម្រាបទៀតគឺថាយើងការពារខ្លួនយើងបាន 100% មកបាទចាអរគុណច្រើនលោកវិចារណ៍ដែលបានចំណាយពេលវេលាក៏ដូចជាការជម្រាបជូនយ៉ាងក្បោះក្បាយមែនតើតទៅទៅនឹងបញ្ហាជំងឺក្រពះចាឲ្យពីកម្មវិធីក៏បានមកដល់ទីបញ្ចប់ទៅហើយក៏សូមអរគុណសម្រាប់លោកវិចារណ៍ដែលបានចំណាយពេលវេលាដ៏មានតម្លៃក៏ដូចជាចូលរួមចែករំលែកនៅបទពិសោធន៍ល្អៗជាពិសេសគឺវិធីសាស្ត្រក្នុងការការពារទៅលើបញ្ហាជំងឺនេះជាចុងក្រោយសូមជាសារខ្លីៗសម្រាប់លោកវិចារណ៍ផ្ដាំផ្ញើទៅដល់បងប្អូនប្រជាពលរដ្ឋបន្តិចតតងជាមួយនឹងបងប្អូនប្រជាពលរដ្ឋខ្លះដែលគាត់កើតនៅបញ្ហាមហាក្រពះនេះចា៎បាទបើសិនបងប្អូនមានកើតជំងឺមហារីកក្រពះនឹងសូមអញ្ជើញបងប្អូនកុំខ្លាចប៉ែតអីគាត់ថាបងប្អូនអញ្ជើញមកមន្ទីរពេទ្យកាល់ម៉ែតផ្នែកជាបាជំងឺមហារីកនិងជំងឺឈាមនៅមន្ទីរពេទ្យកាល់ម៉ែតនឹងគឺថាយើងមានគ្រូពេទ្យឯក
ឯកទេសផ្នែកជំងឺមហារីកច្រើនហើយយើងមានមន្ទីរផ្សោតទំនើបទំនើបនិងឧបករណ៍សម្ភារៈបរិក្ខារពេទ្យទំនើបទំនើបដូចមន្ទីរពេទ្យដែលខ្ញុំបានរៀននៅស្រុកអាមេរិកឬក៏នៅស្រុកអឺរ៉ុបនៅស្រុកប្រាំងហ្នឹងគឺថាដូចគ្នាបែបបាត់ហើយអាចជួយរោគវិនិច្ឆ័យទាន់ពេលវេលានិងអាចជួយរមត់ជួយបាយជួយសង្គ្រោះជីវិតបងប្អូនឲ្យជាសះស្បើយហើយបើអ្នកខ្លះធ្ងន់ពេកក៏យើងនៅតែមានវិធីជួយធ្វើម៉េចព្យាបាលពន្យាជីវិតនិងធ្វើឲ្យគុណភាពជីវិតបងប្អូនដែលនៅសល់ហ្នឹងគឺថាព្រោះបានយូរហើយរស់នៅប្រកបដោយគុណភាពបាទចាអរគុណលោកវិជ្ជាបណ្ឌិតដែលបានចំណាយពេលចូលរួមក្នុងកម្មវិធីអរគុណជម្រាបលា